ទូសួរនេះដាក់មុខបានយកបាន បងប្អូនទាំងអស់គ្នាថ្ងៃនេះគឺនាងខ្ញុំបានមកដល់ព្រំដែនមកជួបមីអូនដែលខ្ញុំបានទៅចែកអំណោយនៅកន្លែងជំរំបងប្អូនជនភៀសសាក់ថ្ងៃនេះមានឱកាសបានមកលេងដល់ផ្ទះហ្មងបងប្អូនចាហើយអត់ឆ្ងាយពីព្រំដែនហ្មងទេប្រហែលជា5គីឡូអីណាចាជំរាបសួរមីងចាសុខសប្បាយមីងចាជំរាបសួរពូហើយពេលខ្ញុំទៅនឹងជួបអ៊ីដែរអ៊ីនៅនឹងដែរអូនៅជាមួយគ្នាចាអូហើយថ្ងៃនេះខ្ញុំមកជាមួយបងប្រុសសេហាផងដែរបងប្អូនមកនេះគឺបងប្រុសគាត់មកចង់មកលេងផងហើយគាត់មកភាសាការងារតិចតួចហើយនាងខ្ញុំក៏មកជាមួយបងប្រុសហើយដាក់កតាបមកតាមកតាបរបស់លោកពូឌីវីតដែលនៅសល់នៅផ្ទះនាងខ្ញុំហ្នឹងដោយសារនៅនេះដាច់ស្រយាលខ្ញុំដឹងថាក្មេងៗគាត់ត្រូវការសម្ភារៈប្រើប្រាស់ដូចជាកតាបអីចឹងខ្ញុំមកហើយគឺឆ្លៀតយកមកឲ្យពួកគាត់ផងដែរចាហើយឥឡូវអត់ទាន់ដឹងថាមានអីជូនខាងដែរទេតែចង់ឲ្យក្មេងៗសិនចាំមើលយើងភាសាគ្នាស្អែកចាំថ្ងៃស្អែកអីចាំមើលបងប្រុសឲ្យបងត្រូវគិតមិនទៀតចឹងណាចាហ្នឹងហើយកូនអត់ទាន់បានមកស្រុកវិញទេមកហើយនៅធ្វើការបាត់បងអូយ៉ាងមកវិញអស់ហើយចាមកអស់ហើយមកមានការងារអស់នៅអីនៅជាមួយមេក្មេកពីខាងនោះដែលធ្វើការស្នងអូមកស្រុកខ្មែរយើងវិញក៏មានការងារដែរហ្នឹងហើយហៅមកនេះក៏មើលពួកខ្ញុំរឿងថ្ងៃនេះតណាផងនេះដល់ជីកដងហើយអូបងប្អូនយើងរកនៅនេះគឺជីកដលងទៀតណាចាមួយថ្ងៃទៅបាន10000ទៅបាន15000បានទៅជីកនៅណាអីអូជីកតាមព្រៃសុំមើលតិចអីណាហើយយកទៅលក់ណាវិញអីពេញឥឡូវបងអើយពេញយាយទៅបងប្អូនទាំងអស់គ្នាបងប្អូនយើងអ្នកស្រុកខាងនេះក៏ធ្វើស្រែធ្វើចំការហើយអីគាត់អត់មានអីធ្វើគឺគាត់ដើរជីកដលងទៀននេះគេយកទៅស្ងោរញ៉ាំមែនអីស្ងោចឹងហើយលក់បាន1គីឡូប៉ុន្មានអី1គីឡូមកជួនកាលបើគេមកទិញមកឆ្ងាយគេកំងទៅបាន1គីឡូ2500អូថោកដែរប៉ិនទៅដល់ជីកបវោះល្ងាចហើយប៉ិននេះបានប្រហែលបាន2គីឡូឯងដឹងអី2គីឡូអូហើយយកអាខ្មៅនេះផ្លែអីគេអីកលាញ់អូអាហ្នឹងគេញ៉ាំដែរអីអូហើយមិនបានដាក់ក្រមចឹងអូខែពុលតែពុលហូបឡើងហូបរលឲ្យទៅជីកក៏ឃើញក៏បេះហើយអីណាមកចាឆ្ងាយអីពីកន្លែងយើងជីកតែ1គីឡូ2គីឡូជួនកាល3គីឡូអានេះជីកនេះដល់ជីកតាមផ្លូវអូចឹងប្រាប់ពឿនច្រើនណាស់អានេះនោះយកអស់អានោះនោះយកអស់អាចមានគេទៅជីកដែរបងហ្នឹងនៅតែទៅមកពេលនេះ3 4 5នាក់ដែរជីកហ្នឹងដឹងមានអ្នកទិញដឹងអត់ទេចាតែជីកបើមានអ្នកទិញដឹងមានការងារចាមានអ្នកទិញត្រឹម1គីឡូ2000ក៏គិតរោខំរោដែរមួយថ្ងៃបានតែ10000ចឹងក៏បានលុយទិញហូបខ្លះក៏បើបានក៏អត់សូវចាជីកក៏10000ចឹងទៅខ្លះក៏ដូចថា10គីឡូអីចឹងទៅដល់ផងមួយថ្ងៃខំហ្នឹងថ្ងៃទឹក5គីឡូ6គីឡូអស់ហើយហើយតែ10000ជាងអីធ្លាប់តែញ៉ាំដលងដៃខ្លារសជាតិវាដូចគ្នាអត់អីដលងដៃខ្លាអូចាញ់ដលងនេះចឹងចាឥឡូវមានពេលយូរដែរអីគាត់ថាស្ងោរតែផ្លែតបានញ៉ាំហើយអីគាត់ស្ងោរឲ្យញ៉ាំភ្លាមហ្មងបងអូគាត់ចៅ10នាក់ចាតែនៅខាងស្រុកនោះនៅនឹងនេះឯងនៅជុំគ្នាអត់ទីមីនេះទេអត់កូនចាអត់មានកូនហើយបងប្អូនយើងទាំងអស់គ្នាធ្វើស្រែធ្វើចំការហើយនឹងដើរជីកដលងចឹងចាទៅរួចស្រែរួចចំការអត់មានមុខរបរក៏ចាស់ក៏ដើររោចេះហើយទាំងចាស់ទាំងក្មេងបានចាយជួយការគ្រាន់បានចាយបានហូបទិញអីគេហូបយើងទៅផ្សារណាអីផ្សារសំរងឆ្ងាយហ៎ផ្សារសំរងឆ្ងាយគ្រាន់5-10គីឡូហ
ហើយពេលយើងទៅយើងស៊ីគេទៅអ៊ីម៉ូតូ តោម៉ូតូ ចា ជួនកាលគេយកមកលក់ដល់នេះក៏បានទិញទីនោះ ចាគេជិះម៉ូតូ ចាបានលុយបានកាក់ក៏បានទិញហូបគេយកមកលក់អ៊ី ចា ក្នុងភូមិនេះឯង តឡូវនេះគឺបានតែស្ងោញ៉ាំអីណោះអត់ ស្ងោអត់ហូបឆៅកើទេមើល ហើយនេះក៏អត់ដែរស្លធ្វើម្ហូបអីអត់កើតទេ បើបបអីហូបបានបបចាធ្វើទាំងអែមធ្វើអី អេបាទ ហើយជីកប៉ុណ្ណឹងប៉ុន្មានម៉ោងអី បើវាមានដើមអីបើវាចុះអានេះមិនចុះល្អទេចុះទូច ចាមានធំជាងនោះទៀត ចាហូតធំប៉ុនក៏ដែរបើដើមធំ វិញ ធំ ចាអូយ៉ាងយើងត្រូវជីកចុះទៅដីច្រើន ជីកជ្រូជីកមកលូកមកចាល់ក្លីក ចាបងប្អូនចឹងឃើញអ៊ីគាត់ជីកនេះមិនវែងហ្នឹងទេបងប្អូនវែងជាងហ្នឹងហើយអ៊ីថាមានធំជាងហ្នឹងទៀត ធំជាងនេះទៀត ពូក៏ថាឡើងមហាត់ដល់ឃ្លីអើហើយប៉ិនកដៃ វាមើមដោយកន្លែងដោយដីណាវាគូវាមើមធំ ចាពូដូចអ៊ីគាត់និយាយចឹងបងប្អូននៅទីនេះធម្មតាគឺនៅជនបទទីដាច់ស្រយាលនិយាយថាបងប្អូនគឺរឿងពិបាកបន្តិចដោយសារពួកគាត់ធ្វើស្រែចម្ការរកស៊ីអីអត់កើតទេចឹងគឺក្រៅពីធ្វើស្រែចម្ការគឺគាត់ដើររកម្ហូបព្រៃដំណាំព្រៃយកមកលក់ដូចជាដឡូងអីចឹងគាត់ដើរជីកមួយថ្ងៃចឹងទៅបាន2-3គីឡូមានម៉ួយគេមកយកហើយ1គីឡូឡើងខ្លាំងបំផុតទៅតែ2500ទេបងប្អូន2500បើគាត់ជីកមួយថ្ងៃបាន3គីឡូបានតែ7500អត់បានដល់$2ផងចាអញ្ចឹងបងប្អូនយើងដែលនៅតាមជនបទនេះមានតែគាត់ញ៉ាំបែបម្ហូបស្រុកស្រែមានអីញ៉ាំហ្នឹងណាបងប្អូនចាអត់ដូចយើងនៅជ័យក្រុងនឹងក្រុងទេ លុយល្ងាញអីហូបរាល់ថ្ងៃ ចាអ៊ីប៉ុន្តែនិយាយពីសុខភាពវិញល្អជាងអ្នកក្រុងវិញណាអ៊ី ចា ដោយសារយើងញ៉ាំបន្លែធម្មជាតិ ចា ចា មើលកណាប់ដាក់ទៅតែជីឲ្យគូ ចាមើលល្អដើមចេកលហុងខ្នោទៀប 10គីឡូលក់ជាក្រុងចាបានតែ1ក្រុង80 3ពឿនថ្ងៃ 30គីឡូបានតែ3យ៉ាងណាអូនេះមែនបាន3ពឿន នោះអី បងប្អូនទាំងអស់គ្នាខ្ជុំមិនស្រួលធ្វើណាបងប្អូនត្រូវឡើងទៅកាប់អស់ហ្នឹងគឺយើងត្រូវកាប់ទូចាមិនកាប់អត់ធំខាងឆ្មាំព្រៃគាត់ឲ្យកាប់ទេ ជួនកាលក៏យើងដើររឹសតាមស្រែគេ តាមស្រែគួលដែលគេកាយគេឯងចូលចា រុញត្រាក់ចូលហើយគួលហើយណានោះសុំគេទៅគេអូយ ថាតាមស្រែគេអត់ហ៊ានកាប់ហ៊ានអីទេ ហ៊ានទេតែlàយើងសុំគេ ចាបានមកឲ្យយើងយកមកដុត ចា អត់មានត្រូវហាលត្រូវអីសិនទេពូណា អត់ទេ ដុតមួយថ្ងៃមិនកាត់ជាជុំពូ ជួនកាលទៅក៏3ថ្ងៃ កាលមកទឹក ជួនកាលក៏មកទឹក ធំ ឡធំក៏មកទឹក ហើយដុតហើយមកឡហ្នឹងបានប៉ុន្មានគីឡូពូមកដុតម្ដង បើសិនណាគឺជាគីឡូមករកច្រើនតែបើឡាទូចវាបានត្រឹមតែ200 ចា 200គីឡូឬក៏300គីឡូ យ៉ាងអាចបានយ៉ាងច្រើនដុតមួយសាអាចបាន200000អត់ពូ បាន200000ចា ចា 20ក្រុងទៅឬមក25ក្រុងទៅវាបាន20000ចា តែ ប៉ុន្តែ ប្រើ នោះ ពេលហើយ ក្នុងមួយខែវាបានក្នុងមួយខែឬក៏កន្លះខែបាន20000មានតែបានរាល់ថ្ងៃឬក៏មកទឹក អត់ អី បាន ទេ រួចថ្លៃសុទ្ធថ្លៃអីទេបានមកហូបចុក ចា ឡើងអត់គិតទេ ខ្ញុំជឿដោយសារ អាណាសុទ្ធអាណាសាំង ចា អាណាប្រេងខ្មៅ ចាអូ ស្ដីអីផង នោះបែបយ៉ាងប៉ុន្តែគ្រាន់ថាបើមិនរក 200000ហ្នឹងបងប្អូនមិនមែនយើងទៅមួយថ្ងៃហ្នឹងបានភ្លាមណាយើងត្រូវប្រើកម្លាំងមួយថ្ងៃទៅរកអស់2-3ថ្ងៃទៅរកអស់2-3ថ្ងៃមិនបានមែនទេពូមកឡនោះ 2ថ្ងៃមកទឹក មកទឹក អូទ្រាំតែបានមកទឹកហើយយកមកដុត ដុតមក 3ថ្ងៃទៅមកទឹកទៀតចាតាមប្រភេទអស់ ជំរាបនឹងបាន20000កាយ យ៉ាងគិតទៅកន្លះខែបានអីហ្នឹងបងប្អូនបានដល់50ដុល្លារហើយដល់ឥឡូវបច្ចុប្បន្ននេះយើងនៅរកបានតិចតួចអត់មានរកដល់ពេលមានបញ្ហាមានសង្គ្រាមយ៉ាងទៀតតែពីរត់មកចឹងមួយខែចំណូលបានប៉ុន្មានដែរអី មួយខែជួនកាលថាបើយើងរោមិនអែលឈប់ណាអូនអើយបានតែ400000 400000 ទេពីអ្នកតា មួយខែពីអ្នកយាយតាគឺអត់មានពេលសម្រាប់ទេបានតែ400000ស្មើ$100បងប្អូន$100គឺតិចបំផុតហ្មងសម្រាប់អ្នកនៅជ័យក្រុង និយាយតាមការស្មោះត្រង់ប្រាប់ក្មួយទៅស្ទើរថាមួយខែស្ទើរថាបានសម្រាប់កន្លះថ្ងៃ ចាពូ យប់តាទៅញើតថ្ងៃឡើងដ យុ ល ប ឬ ញឹកទាំងយប់ ចាថ្ងៃឡើងគួលអាដេកគួលគេរុញចូលតាម ចូលទៅ សុំស្រែគេតាមសងរងដែលគេកាយទៅក៏តាមមឹកផ្លូវដើរកាត់ដើរលីឆ្ងាយលីក្នុងរួនអូឡើងមកលើ មានលីពីរុនអូចេះឡើងដែលគេធ្វើទៅគេរុញទលាក់ទៅគេ
មានអីណាគឺនោះ ចា រឹសមកពីអូលី ចា ឡើង ចា មិនទេជួយទាញយើងកាលកើតលីបាន យាយបច្ចុប្បន្នក៏យាយទាញ ទាញដែរទាញដែរគឺ ចាអី អស់នោះនៅលឺស្មាធ្ងន់ ធ្ងន់ព្រោះអស់រស់ទៀតចា ក្នុងថាអុយរកបានរឿងថ្ងៃមិនបានទេក្នុងមួយខែថាបាន40 ម៉ឺនប៉ុន្តែខ្ញុំបានមក40 ម៉ឺនខ្ញុំដើរសំគេជឿគេហូបត ចាដោយសារយើងហោយើងហូបរាល់ថ្ងៃហើយចំណូលបានតែមួយខែ40 ម៉ឺនជីវិតបងប្អូននៅតាមព្រំដែនចាតាមជនបទគឺគាត់អត់ស្រួលដូចយើងនៅតាមជាយក្រុងអាចរកស៊ីរកចំណូលបានផ្សេងគ្រាន់បើហើយចង់ពួកគាត់មួយថ្ងៃពីព្រឹកទល់ល្ងាចគឺអត់តនេទេហើយមួយខែទល់មួយខែគឺគាត់ត្រូវតែរវល់ជាប់ហើយចំណូលបានតែ$100គឺតិចណាបងប្អូនតិចមែនតើសម្រាប់អ្នកដែលនៅក្នុងក្រុងណាដោយសារយើងត្រូវហូបប្រចាំថ្ងៃអង្គតែទឹកភ្លើងមកចៅពូ បើភ្លើងអត់មានភ្លើងប្រើមើលភ្លើងសូឡា អូយើងប្រើសូឡា ចាមានទេខ្ញុំនៅងឹតយប់ឡើងភ្លឺតែកំពុងមួយលេអាគុយវា ចាតែមានភ្លើងមកហើយ តាមមក បើភ្លើងមានមកហើយប៉ានេះ តែយើងអត់លុយតហើយតហ្មងតម្ដងអស់ហ្មងផ្ដើមទៅបង 10 អំពែគេអស់មក10 អំពែជូនកាល 10 អំពែ 80 ម៉ឺនឬក៏1លានចាថ្លៃត អស់80 ម៉ឺនទៅ1លានហ្នឹងទាំងអូខ្សែភ្លើងចូលផ្ទះ ចាអូខ្សែភ្លើងចូលផ្ទះខ្សែភ្លើងពីពូលគេទាំងអស់ ហើយដល់ពេលយើងអត់មានភ្លើងអញ្ចឹងប្រើទូរស័ព្ទអី ហូបបាយហូបភ្លើងពីលខ្ញុំមកពីណាចេះយកចេះខ្ញុំហូបភ្លើងពីល តែព្រឹកឡើងរត់ទៅបញ្ចូល រាល់ថ្ងៃមិនខាននិយាយដាក់ខ្លួនដាក់កាយទេ នេះត្រង់បណ្ដោយនោះ ដេញថាតរោអីទេរាល់ថ្ងៃទៅបីទីមុនសង្គ្រាមក៏មិនដឹងថាតរោអីអត់ទេចេញតរោអីណាទេ ចា 10 អំពែ20 80 ម៉ឺនទៅ1លាន ចាហើយមកវិញសុខសប្បាយទាំងអស់គ្នាណាចាអត់មាន ទឹកដើរទិមគ្នាភ្នែកនៅតែចើមណាបង ហ្នឹងហើយយើងនៅភ័យខ្លាចណោះ ហ៊ានបិទសន្ទះផងខ្លាចផ្អើលទី តែយើងត្រៀមមកណោះ ផ្អើលក្រឹបព្រះអិនទី3ក្អើលក្រឹបមែនទេ អញ្ចឹងមិនអញ្ចឹង ភូមិគេប្រាប់ឲ្យចុះឯង អើក្រឹបលោកបើស្គោ អូ ជួនកាលផ្អើលក្រឹបស្គរកំផ្អើលនៅគ្នាទៅគូកខា ចា អូនៅក្រឹបព្រះ បងប្អូនមានបត់ឈប់បាញ់មែនប៉ុន្តែយើងនៅតែខ្លាចចឹងដោយសារ ខ្លាចព្រំដែនវាមិនទាន់បាត់ឆ្លៀនពៀន ចាអត់តាន់បាត់ទេអត់ព្រមឈប់ទេនៅតែលុកលុយហើយនៅលួចប្រើអាវុធលួចប្រើគ្រាប់បែកប្រកបចឹងទៅបងប្អូនយើងនៅតែពិបាក ហើយទី20ឬ19ដែលវាបាញ់សាតាក្បៃនោះបាញ់ចូលឡងគ្រាន់ថាវាបាញ់ឲ្យក្មេវា ចាឲ្យតតែខ្មែរយើងអត់តខូចណាបងប្អូនយ៉ាងណាពេលដែលប្រទេសថៃចាញ់ព័ត៌មានដោយសារប្រទេសថៃប្រទេសគេធំជាងយើងការផ្សព្វផ្សាយគេទូលំទូលាយជាងយើងអញ្ចឹងគេខូចប្រហែលជា20-30 ដងគេធ្វើបាបយើងគេឆ្លៀនពៀនយើងគេបាញ់យើងមុនរហូតដល់ពេលយើងទ្រាំអត់បានណាយើងបាញ់មួយគ្រាប់ពីរគ្រាប់ទៅវិញអាហ្នឹងគឺចោតយើងបាញ់គេមុនតែដោយគាត់និយាយចឹងបាត់ឈប់បាញ់ហើយឯណាប៉ុន្តែគាត់នៅបាញ់មកប្រាសាទតាកបីយើងណាបាញ់ច្រើនណា ហើយទៅដើរផ្ទុះមីនរកខ្លួនឯងចតមកខ្មែរទាំងអស់ ចា បានកុំយករបស់គេនាំចូលអសោះចង់កុំត្រូរបស់ខ្មែរ ចា ឲ្យធ្វើម៉េចឲ្យទីយើងរីកចម្រើនដូចគេមើល ចា ធ្វើឲ្យបានមើល ចា អត់របស់គេងឹបទេដោយពួកខ្ញុំចេះនៅប្រឹងខ្លាចតែក្តាមខ្យងរកបានងឹបទេគ្រាន់តែថាពេលខ្លះវាអត់ហើយតែយើងតស៊ូហ៎បងតែខ្ញុំចង់ឲ្យមេដឹកនាំរបស់យើងធ្វើឲ្យបាន ចា កុំយករបស់ប្រទេសគេមក ចា យករបស់ខ្លួនឯងមកឲ្យមាន ចា រីកចម្រើនឲ្យ ថ្នាក់ដឹកនាំយើងគាត់បាននិយាយហើយចា ខ្ញុំគ្រប់ត្រូលខ្ញុំគឺខ្ញុំជាស្រីបើសិនថាចេះឆ្លៀនពៀនបើគេត្រូវការខ្ញុំសឹកចិត្តអុយប្តីនៅខ្ញុំតចម្បាំងខ្ញុំឆ្អែតចង់បាញ់ថៃណាចង់បាញ់ណាត់គ្នាបងថៃ សិតណាត់គ្នាទៀត ចាខ្ញុំឈឺថាអុយតាគេរឹស ឈឺចាប់ហើយចា បងថ្លៃទៅហើយ នេះបងប្អូនគាត់ដាំឲ្យពុះហើយល្មមដឹងថាវាឆ្អិនហើយចាប់ផ្ដើមជាប់ទឹកចេញគឺផ្ងំប៉ុន្តែបងគាត់និយាយថាចាស់ពីដើមណាពេលដែលគាត់ជីកបានមកគាត់យកទៅកោស បកឲ្យក៏ដាក់ដាំមួយបាយ ដាំមួយបាយចំហុយមួយបាយហ្មងអញ្ចឹងណាអញ្ចឹង ចាស់ពីដើម អូចា ម៉ែខ្ញុំក៏នេះក៏ខ្ញុំបានមកខ្ញុំជីកទៅតលងទៀនខ្ញុំរស់សឹងថាអត់មានបាយស៊ីទេម៉ែទៅតែតលងទៀនផេក ហ
ហើយ1គីឡូយើងបានប៉ុន្មាន1គីឡូបាន2500 2000 អូចាថ្ងៃស្អែកបើរកបានជួយទិញ10គីឡូយកទៅស្រុកទៅចែកអ្នកភូមិឲ្យស្គាល់បានញ៉ាំ នេះបង ចា ធម្មជាតិកាលមុនរកលក់ឲ្យពួកបង តែខ្ញុំឲ្យ1គីឡូ3000 ខាងលិច ខ្ញុំឲ្យ1គីឡូ3000ខ្ញុំយក10គីឡូ ប្រទេសសៀមចូលចិត្តរបស់ធម្មជាតិ យ៉ាងហ៎ មុនខ្ញុំនៅ កុំថាឡើយសៀមខ្ញុំយកចិត្តដែរហ្នឹង ខ្ញុំក៏ខ្ញុំរកតាំងពីទូចដឹក ចា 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 តែឥឡូវធ្វើទីផ្សារខ្លួនឯងព្រោះប្រទេសយើងវា ចាចា ចា ចា យើងអាចជីកដលងទៀននេះធ្វើទីផ្សារលក់នៅស្រុកខ្មែរអញ្ចឹងបងប្អូនដែលនៅពេញឲ្យជួយគ្រប់គ្រង អូ ដលងទៀន បបផ្ញើតាមវិរៈបុណ្យធម្មអីបានទេណានេះបានណា អត់ចេះខូចទេបងទឹកយូរយើងរុយដៃទៅទឹកខ្លាយតបាក់តែម្យ៉ាងទេតែមកបាក់យើងយកទៅស្ងោរលាងទឹកបាន បើមានបងប្អូនយើងនៅពេញទិញយើងមានជីកបានមែនទេ ចាមាន មកភូមិគាត់ជីកទាំងអស់គ្នាឬក៏មិន រោបើអត់ការងារដូចសឹងថ្ងៃរោសឹងមកភូមិគេពួកខ្ញុំគឺខ្ញុំរោតាំងពីទូចមក ជំនួយបងប្អូនយើងឲ្យអង្គឲ្យមកនៅអត់ នៅបងបានខំណាលោកឯង ចាបានបងប្អូនខ្មែរយើងជួយគ្នាហើយនៅយើងណាពិបាកយើងចង់ញ៉ាំអីគេនៅយើងនេះ បោះក្រុងមកនិយាយទៅមានអីពីយើងអត់លុយដូចថា ដូចថាសាច់គោអីអាសាញ៉ាំហ៎គ្រឿងសមុទ្រអី គេកាប់លក់នៅផ្សាររោបង មានលុយទិញទេ អញ្ចឹងអត់សូវដែរញ៉ាំទេអាហ្នឹង1គីឡូប៉ុន្មាននៅយើងនេះ 20000ចឹង អូ 23000 ប៉ុន្តែមួយថ្ងៃយើងរកបានតែ10000ជាង10000ណោះ យើងអត់ហ៊ានចំណាយដល់ថ្នាក់ហ្នឹងបង ចាបងប្អូនទាំងអស់គ្នាឥឡូវនេះគឺខ្ញុំមកលេងបងប្អូននៅក្នុងភូមិហើយបានទៅចែកគ្នាលេងតិចតួចហើយក៏មានកតាបសម្រាប់ចែកជូនក្មេងៗដែលនៅតំបន់ដាច់ស្រយាលនេះផងដែរដូចនេះខ្ញុំប្រាប់ពីដើមវីដេអូអញ្ចឹងបងប្អូនគឺកតាបជំនួយពីលោកពូឌីវីតដែលគាត់បានឲ្យនេះខ្ញុំទិញចែកក្មេងៗកាពេលវគ្គមុនហើយនៅសល់ប៉ុន្មានគឺខ្ញុំទុកទាំងអស់ដល់ពេលខ្ញុំធ្លាប់និយាយក្នុងវីដេអូដែរពេលដែលខ្ញុំចុះទៅខេត្តឬក៏តំបន់ណាដែលដាច់ស្រយាលបាទខ្ញុំយកទៅជូនដោយសារនៅតំបន់ខ្ញុំគឺក្មេងៗគាត់មានប្រើប្រាស់គ្រប់គ្រាន់ហើយអញ្ចឹងណាបងប្អូនចាឥឡូវនេះកតាបនេះក៏បានរៀបចំរួចរាល់យកមកចែកក្មេងៗម្នាក់មួយហើយពួកគាត់ចិត្តចូលរៀនវិញហើយបងប្អូនទៅភាសាហ្នឹងគឺគាត់មិញវ៉ាកងខែហ្នឹងវ៉ាកងថ្ងៃទី1វ៉ាកងអូអញ្ចឹងហ៎ចាមកចូលមកយកហ្មងមកកូនតោះចូលមួយមកចូលមកកូនចាណាកូនកូនប្រុសណាកូនណាហ៎តោះចង់ចូលរៀនណាកូនណាចាអូតកាយណាកូនជប់មើលកូនប្រុសចាំយករូបកូនប្រុសអស់ទៀតណាកូនណាកូនស្រីណាកូនស្រីយកសិនកូនណាចាកូនចាណាកូនប្រុសអូយឈប់ស្រឡាញ់អត់ស្រឡាញ់ទេកូនប្រុសណាកូនណាចាកូនចាណាកូនណាកូនប្រុសយកកូនចាអូដូរកូនប្រុសចាកូនតាកូនណាមកកូនប្រុសធំសិនកូនធំមកណាគេបានហើយកូនណាកូនណាចាកូនទូចពេកណាកូនណាតាកូនរមិក៏យកដែរឲ្យតែបានទៅកូនប្រុសណាកូនណាទូចឲ្យតែបានណាកូនណាណាកូនប្រុសណាកូនណានៅចាអូយអ្នកធំមានតែខ្លាច់នេះ អញ្ចឹងហ៎ចាហ្នឹងហើយណាកូនណាមានតាណាកូនស្រីមានតាតុក្កតាយ៉ាងឯងកូនអើយកូនស្រីមិញធំយ៉ាងនេះកូននេះកូនស្រីណាកូនយ៉ាងនេះវិញណាណាកូនប្រុសអស់ហើយកូនឯងមើលណាកូនណាអស់ហើយកូនប្រុសអស់ហើយបានតានឹងកូនណាណាកូនណាបានហើយចេញណាកូនណាខ្ញុំរត់ជួយរត់ធំបង អូអាធំអស់អាលេងណាកូនណាតុក្កតានឹងយកអត់ណាកូនណាអស់ហើយកូនអស់ហើយលេខទូចទាំងអស់ណាកូនណាកូនប្រុសអស់ហើយហ្នឹងនៅតែរូបតុក្កតាកូនស្រីកូនយកអត់កើនកូនប្រុសយកតុក្កតាអត់កើនទេណាកូនណា
mấy con này miên ta cả ta con sấy năng con phở hót bàn con sấy ban nữ tay nơi tụi tôi con do ca đó tụi tôi do ca đấy ô con là toàn bàn này con này con sấy ô con là toàn bàn đây con là toàn bàn này trên này bác con mình toàn bàn này con chẳng cho riêng đây ok